បាទខ្ញុំបាទសូមគោរពជម្រាបសួរទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនទូទាំងលោកតាទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបានបានលើកយកនៅអត្តបទព័ត៌មានមួយទៀតហ َيْ ប៉ានដែលមានចំណងជើងថាតល់ខ្លាំងបាទនាយត axis ប្រកាសលុបចេញឡានបន្ទាន់ដើម្បីយកលុយព្យាបាលជំងឺបាទ បាទនេះសារតេការខ្វះសខាតតរខ្លាំងបាទតារាកំ plaign នៃតាក់ស៊ីបានប្រកាសលក់ឡានជាបន្តដើម្បីយកលុយទៅព្យាបាលជំងឺដែលកំពុងតែញោមញីដល់រូបលក់រាល់ថ្ងៃបាទតារាកំ plaign រូបនេះបានប្រកាសតាមបណ្ដាញសង្គមថាខ្ញុំបាទនៃតាក់ស៊ីសូមប្រកាសលក់ឡានបន្តដើម្បីប្រញាប់យកលុយមកព្យាបាលជំងឺប្រសខ្ញុំបាទអស់លទ្ធភាពហើយបាទសូមបងប្អូនជួយទិញឡានខ្ញុំបាទផងខ្ញុំលក់តម្លៃត្រឹមតែ 6000ដុល្លារតែប៉ុណ្ណោះបាទបាទលោកក៏បានស្នើឲ្យបងប្អូនដែលមានការអាណិតស្រឡាញ់រូបលោកបាទសូមជួយទិញរົດយន្តរបស់លោកនាពេលនេះផងបាទឲ្យបានមានអ្នកត្រូវការអាចចង់ទាក់ទងបាទលេខទូរស័ព្ទរបស់លោកផ្ទាល់ដែលមានលេខ069 295 646បាទ 090 9995 698បាទ061 758 337បាទមកជាការកាត់សម្គាល់បាទតារាកំ plaign នៃតាក់ស៊ីបានទៅប្រទេសនៅជំងឺធ្ងន់ពីមុខបន្ថែមទៀតបន្ទាប់ពីលោកបានផ្ទុកជំងឺទឹកនោមផ្អែមប្រចាំកាយដែលបានយឺយីរូបលោកអស់រយៈពេលច្រើនឆ្នាំមកនេះមកនិយាយពីថ្មីថ្មីនេះលោកត្រូវបានក្រុមគ្រូសាបញ្ជូនទៅព្យាបាល នៅមន្តី8បាទបន្ទាប់ពីលោកបានជូបបាទជំងឺខ្វះឈាមក្រហមខ្លាំងបាទដែលធ្វើឲ្យលោកមានអកការៈងងឹតមុខនិងសន្លប់ជាច្រើនដងបាទអ្វីដែលរដ្ឋតែធ្វើឲ្យរូបលោកនិងក្រុមគ្រូសាកាន់តើបរំទៀតនោះគឺលោកមានជំងឺខូចតម្រងនោមស្គន់ស្ងោផងដែរបាទដែលជំងឺទាំងពីរមុខនេះបាទ តម្រូវឲ្យ ਲੋ កធ្វើការបញ្ចុលឈាមបាទជាច្រើនលើកបាទយ៉ាងម៉េចមិញបើតាមនាយកស៊ីថាជំងឺរបស់ ਲੋ កទាំង២មុខខាងលើនេះបាទកន្លងមក ਲੋ កມັນធ្លាប់ឈឺឡើយបាទតែបាទក្រៅតែអំពីជំងឺទឹកនោមផ្អែមប្រចាំកាយតែមួយរយៈចុងក្រោយនេះបាទ ਲੋ កហាក់មានอาการខ្សោយនិងវិលមុខទៅ ਲੋ កមកជាបាល់នៅមទី8បាទហើយពេទ្យក៏រកឃើញជំងឺ២មុខនេះបន្ថែមទៀត បាទនេះតាក់ស៊ីលើកឡើងមកតាមទីថាជំងឺរបស់លោកអាចនឹងត្រូវទាមទារការព្យាបាលរយៈពេលយូរនិងប្រើប្រាស់ថ្នាំពិការច្រើនគួរសំផងដែរសម្រាប់ការព្យាបាលប៉ុន្តែតាមស្ថានភាពជីវភាពរបស់លោកជាក់ស្ដែងនាពេលនេះគឺមិនមានលទ្ធភាពគ្រប់គ្រាន់នោះឡើយបើយ៉ាងណាលោកថាក្នុងកំឡុងពេលបាទលោកធ្លាក់ខ្លួនឈឺនាពេលនេះលោកក៏ទទួលបានការអាណិតអាសូរពីសពរសជននានាទាំងក្នុងនិងក្រៅសិល្បៈដែលចូល រមឧបត្ថម្ភលោកជាធាវីការសម្រាប់ជួយសម្រួលថ្លៃព្យាបាលជំងឺរបស់លោកបាន។បងប្អូនចំពោះការតាមដានទស្សនារបស់ប្រិមត្តពុកម៉ែបងប្អូនទូទាំងលោកតាទាំងអស់បើក៏សូមជួយចុច Subscribe បើដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា។